េតុអីបងយកពាក្យថាស្រឡាញ់ធ្វើឲ្យខ្ញុំមានឈ្មោះជាប្រពន្ធចុងគេបងមានប្រពន្ធណីបងចូលមកក្នុងជីវិតខ្ញុំធ្វើអីក្រែងបងនិយាយថាខ្ញុំជាមនុស្សស្រីដែលផ្ដោះក្តីសុខឲ្យបងមែនទេនេះហីការតបស្នងដោយផ្ដោះនឹងការឈឺចាប់បែបនេះខ្ញុំអត់ចង់នៅឈឺចាប់អញ្ចឹងទេបងសម្រាប់ខ្ញុំហ្មងទៅសម្រាប់ទៅខ្ញុំធ្វើអីខុសបានជាខ្ញុំជួបរឿងបែបនេះ បងសុំទោសបងគ្មានចេតនាទេបងធ្វើគ្រប់យ៉ាងព្រោះតែការស្រឡាញ់បងមានប្រពន្ធបងមានកូនពិតមែនតែបងស្រឡាញ់អូនគឺជារឿងពិតបងដឹងខ្លួនបងថាធ្វើបែបនេះវាខុសតែព្រោះតែក្តីស្រឡាញ់ទើបវានាំឲ្យបងធ្វើខុសបងមិនបានកុហកអូនទេណាតែបងមិនបានប្រាប់អូនថាបងមានប្រពន្ធរួចហើយបងមិនបានសន្យាជាមួយអូនថាបងត្រូវរៀបការជាមួយអូនតែបងសន្យាថាបងស្រឡាញ់អូនទោះអូនទៅជាយ៉ាងណាក៏បងនៅតែស្រឡាញ់អូនតែបើសិនជាអូនមិនចង់តាក់ទងជាមួយបងក៏បងមិនបិទសិទ្ធអូនដែរអូនអាចจะសាងអនាគតជាមួយមនុស្សប្រុសដែលល្អជាងបងបាន អត់ទេអត់ទេខ្ញុំមិនអាចបងទៅណាទាំងអស់ខ្ញុំមិនអាចអត់បងបានទេ អញ្ចឹងអូនត្រូវតែទទួលស្គាល់ការពិតបើអូនស្រឡាញ់បងអូនត្រូវឈប់ធ្វើឲ្យខ្លួនឯងឈឺចាប់ទៀតយើងអាចជួបគ្នាធម្មតាបើអូនបំភ្លេចរឿងនេះចោល OK អត់ ទៅជួបមនុស្សល្អជាងបង ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។